មកជួបបងប្អូននៅទីនេះភិកច្រើនមានធ្លាប់ស្ដាប់ថ្មនិយាយទេណាសាធុអញ្ចឹងណាមិនថ្មីទេណាក្នុងការជួបជុំគ្នាដែលល្អនោះគឺយើងអាចនិយាយគ្នាបានបើគ្រាន់តែឲ្យថ្មនិយាយឲ្យស្ដាប់តាមភេកក៏បានដែរអញ្ចឹងអាចថាយើងទាំងអស់គ្នាដែលបានមកជួបជុំគ្នាក្នុងទីនេះជាឱកាសជុំបិណ្ឌកាន់បិណ្ឌផងប៉ុន្តែកាន់បិណ្ឌហ្នឹងជាប្រពៃណីខ្មែរយើងផងប៉ុន្តែអ្វីដែលល្អជាងត្រឹមតែកម្មវិធីគឺយើងជួបជុំគ្នាដោយធម៌មុននឹងបើកឱកាសឲ្យបងប្អូនទាំងអស់សាកសួរបញ្ហាផ្សេងៗដែលធ្លាប់ស្ដាប់ថ្មមកក្រែងលោយល់ឬក៏មិនយល់ឬក៏ប្រតិកម្មមែនប្រតិកម្មធัวគឺថាស្ដាប់ហើយមិនឯកភាពអាចលើកឡើងថ្ងៃមុនមានគេនិមន្តអាត្មាទៅថ្ងៃភ្ជុំបិណ្ឌដែរហើយគេសួរអាត្មាថាថ្ងៃនៅអូស្ត្រាលីហ្នឹងថ្ងៃ30ហ្នឹងអាត្មាទៅណាអត់ថាអាត្មានៅជាប់ហើយជាប់ទៅណាថាអាត្មាថាជាប់ទៅជួបញាតិប្រែតទៅជួបញាតិរបស់ប្រែតជួបជុំគេមិនតែងតែធ្វើឲ្យប្រែតអ្នកធ្វើឲ្យប្រែតមិនញាតិរបស់ប្រែតស្ដាប់ដបងប៉ុន្មាននេះមិនសង្ឃឹមថាមកជួបញាតិប្រែតអីទេណាប៉ុន្តែយើងនិយាយចឹងក៏មិនខុសណាពាក្យថាប្រែតហ្នឹងមិនសំដៅទៅដល់តែជីវិតតួជាសត្វកើតនៅទីនេះទីនោះទេបុគ្គលដែលស្លាប់ហ្នឹងគេហៅថាបេតបុគ្គលដែរបេតបុគ្គលមានន័យថាជាបុគ្គលដែលស្លាប់បាត់ហៅថាប្រែតដែរប៉ិនយើងតែនិយាយពីប្រែតនឹកតែប្រែតមកបោកក្បាលក្បែរពហិរនោះណាចឹងក្រោយពីឆាន់ហើយទទួលភោជនាហារហើយដូចអ្នកដែលធ្លាប់ស្ដាប់ក៏បានយល់ខ្លះហើយអំពីនិយមន័យនៃពាក្យថាធម៌និយាយទៅថ្មដើរសំដែងពយលធម៌ច្រើនប្រទេសបើនិយាយពីមានកម្លាំងគឺមកកូរ៉េហ្នឹងឯងពួកឃើញក្មេងពួកក្មេងសុទ្ធធัวមិញក៏លឺខ្លាំងដែរមែនទេមានកម្លាំងហ្នឹងហើយហើយដែលមានកម្លាំងនោះគឺយើងទាំងអស់គ្នានឹងคลายទៅជាអពុកគេម្ដាយគេហើយឬក៏คลายបដាបដាហើយយើងមិនមែនយល់ធัวឲ្យសម្រាប់
សង្ឃឹមរឿងជាតិក្រោយទេគឺយើងយល់ធម៌ដើម្បីយកមកបដិបត្តិនៅក្នុងជីវិតរបស់យើងហើយនឹងយើងចែកចាយទៅដល់ក្រុមគ្រួសាររបស់យើងហើយអ្នកទាំងអស់គ្នាដែលច្រើនក្នុងទីនេះភាគច្រើនសិតអាយុបងប្អូនទាំងអស់ភាគច្រើនណាភាគច្រើនអញ្ចឹងពេលវេលាសម្រាប់ដំណើរធ្វើដំណើរនៅក្នុងជីវិតហ្នឹងនៅវែងឆ្ងាយហើយគូផ្សំនឹងយើងបានមកធ្វើការនៅប្រទេសគេនេះប្រកាសជាមានបានទទួលនៅអ្វីៗដែលប្លែកខ្លះមិនដូចជាយើងនៅក្នុងស្រុកតែមួយទេមែនទេហ្នឹងដឹងខ្លះអ្នកប្រាជ្ញជនជាតិបារាំងមួយគាត់និយាយថាចំណេះវិជ្ជានឹងវាមិនមែននៅតែក្នុងសាលាទេអ្នកដែលអាចខ្លាយជាអ្នកចេះដឹងពិតប្រាកដមិនមែនត្រឹមតែចប់សាលាទេគឺត្រូវបន្ថែមស្វែងរកចំណេះពីរយ៉ាងទៀតទី1គឺដើរទី2គឺអានអានសៀវភៅហ្នឹងគឺល្អបណ្ដើហ្នឹងគឺត្រូវដឹងថាតើដើរយ៉ាងម៉េចបើដើរលេងអាហ្នឹងវាបានទៅលេងហ្នឹងឯងមានលោកម្នាក់ហ្នឹងគាត់ទូនមានកូនគាត់ដែលនៅក្រោមអាយុ18ឆ្នាំគាត់អត់ហាមទេកូនគាត់ដើរទៅលេងឯងកូនប្រុសហើយគាត់សួរកូនគាត់ថាហើយចុះឯងគិតតើដើរហ្នឹងដើរធ្វើអីតើដើរលេងគាត់សួរថាឯងហត់អត់តើហត់ដើរទៅណាខ្លះប្រាប់ទៅភូមិនេះទៅភូមិនោះហើយគាត់សួរថាពីនេះទៅភូមិហ្នឹងប៉ុន្មានគីឡូអត់ឲ្យដើររងាប់អីដើរអត់ដឹងដើរទៅភូមិនេះទៅភូមិនោះសួរថាភូមិហ្នឹងគីរោស៊ីអីអត់ដឹងគាត់ថាដើរពុកអត់ហាមទេប៉ុន្តែដើរទៅណាឲ្យដឹងហ្នឹងនៅទៅហ្នឹងគីរោស៊ីអីគេធ្វើអីណាគាត់ឲ្យដើរបងប្អូនមើលដូចជនជាតិបរទេសទៅមើលអង្គរវត្តអីគេដើរគេកាន់អីខ្លះកាន់សៀវភៅកាន់កាមេរ៉ាកាន់អប្រៃកាន់ផែនទីមែនទេដើរហើយដឹងជាងយើងនៅក្នុងផងបើយើងទៅមើលអង្គរឃើញអីគេខ្មែរយើងឃើញថ្មឃើញទេអាហ្នឹងដើរដែរហើយប៉ុន្តែដើរអត់ចេះទេទៅមើលតែថ្មហ្នឹងហើយហើយទៅសួរប្រវត្តិអង្គរហ្នឹងស្ដេចណាកសាងអត់ដឹងកសាងប៉ុន្មានឆ្នាំអត់ដឹងធ្វើពីថ្មអីអត់ដឹងឃើញទេហ្នឹងតែភ្នែកយើងទៅមើលអង្គរអត់ដឹងមានអីលើសពីភ្នែកគោគោមើលអង្គរឃើញអត់មើលឃើញដូចគ្នាប៉ុន្តែឃើញអត់ដឹងឃើញអត់ចេះអញ្ចឹងបានគ្រប់ទីកន្លែងឲ្យតែយើងពូកែសង្កេតប្រកបជាបានចំណេះដឹងមិនអត់ប្រយោជន៍ទេដើរលេងក៏ដោយតែអាចកើតចំណេះដឹងបានហ្នឹងហើយហើយមួយទៀតដែលអាត្មាចង់និយាយយើងច្រើនយល់ច្រឡំរឿងធម៌ហ្នឹងជារឿងមួយផ្សេងប៉ុន្តែដោយសារខ្មែរយើងយកពាក្យធម៌ហ្នឹងវាខ្ពស់ពេកយើងអត់ហ៊ានយកមកដាក់ក្នុងជីវិតរបស់យើងតាមពិតធម៌អត់មានអីក្រៅពីយើងចង់បានហ្នឹងទេគ្រាន់តែពេលដែលយើងចង់បានយើងប្រើពាក្យថាចង់បានសុខមែនទេហើយខ្លាចទ
ុកលំបាកដូចមកកូរ៉េនេះកុំតែចង់បានសុខមិនមកទេនៅនោះវាអត់លុយចាយមែនទេហ្នឹងចង់បានលុយហ្នឹងហើយសូម្បីតែស្នេហាហ្នឹងក៏អត់លុយគ្មានស្វីតទេមែនឬមែនធម៌ជាពាក្យសរុបរួមជាមេរៀនដែលយើងគប្បីដឹងយើងស្វែងរកមិត្តភ័ក្តិយើងចង់បានមិត្តភ័ក្តិល្អមែនទេស្អីគេល្អធាតល្អដូចជាភាពស្មោះត្រង់ដែលហៅថាសច្ចៈធម៌ចេះជួយគ្នាទៅវិញទៅមកមានព្រមវិហារធម៌ក្នុងចិត្តហើយដល់រកប្រពន្ធចង់បានប្រពន្ធល្អដែរមែនទេប៉ុន្តែប្រាថ្នាថាសូមឲ្យខ្ញុំជាប្តីល្អដែរមែនទេច្រើនតែចង់បានប្រពន្ធល្អក្នុងនំដល់បានកូនយើងចង់បានកូនល្អសិតតែចង់បានធัวទាំងអស់ហ្នឹងកូនល្អទៅកើតវាទល់តែកូនមានកតញ្ញុតាធัวមិនអញ្ចឹងកតញ្ញុតាធัวនឹងឯងជាធัวហើយបើអ្នកណាមួយកើតមកឪពុកម្ដាយអត់បានគិតឪពុកម្ដាយជាតាដើមមានស្រីនេះនោះគាត់ខឹងឪពុកឯងមិនដូចឪពុកគេហើយចេះតែគិតថាបើបានឪពុកល្អដូចគេមិនដឹងម៉េចទេធាតពិតយើងមិនមែនចង់បានឪពុកទេយើងចង់បានធัวគឺព្រំវិហារធัวនៅក្នុងឪពុកម្ដាយនោះឯងសបកមនុស្សនេះដូចទូរស័ព្ទចឹងអត់បញ្ចូលលុយប្រើអីមិនកើតទេមិនចឹងមនុស្សយើងមិនអាចល្អព្រោះមុខចេះមុខចោះទេមនុស្សល្អឬមិនល្អប្រសូតចេញពីចិត្តល្អឬក៏អាក្រនេះឯងហ្នឹងដូច្នេះគ្រប់យ៉ាងដែលយើងចង់បានពីអ្នកដតីឬក៏យើងធ្វើប្រយោជន៍ដល់អ្នកដតីសុទ្ធតែជាការប្រព្រឹត្តទៅនៃធម៌ប៉ុន្តែដោយសារយើងអត់យកធម៌នឹងយកមកពិសោធន៍អត់យកមកនិយាយហាក់ដូចជាធម៌នៅក្នុងគម្ពីរព្រំវិហារធម៌របស់ពុកម្ដាយមានមេត្តាករុណាមុទិតាឧបេក្ខាធម៌នេះមិនមែននៅក្នុងគម្ពីរទេគឺនៅក្នុងមនុស្សឪពុកណាចេះអនុគ្រោះកូនឪពុកនោះហៅថាមានករុណាធម៌ឪពុកណាឃើញកូនបានសុខត្រេកអរនឹងកូនហ្នឹងហៅថាមុទិតាឪពុកណាស្រឡាញ់រាប់អានកូនហៅថាមានមេត្តាចេះគិតអនាគតកូនឲ្យកូនទៅរៀនសូត្រហៅថាឧបេក្ខាឃើញទេធាតពិតយើងមិនមែនត្រូវការឪពុកទេឪពុកគ្រាន់តែជាសម្បកធាតពិតយើងត្រូវការព្រំវិហារធម៌យើងចង់បានមនុស្សដែលឧស្សាហ៍មែនទេប្តីអីខ្ជិលច្អូសចង់បាននេះនារីនារីនោះខ្ជិលដេកអត់ទៅធ្វើការណាហើយបើមនុស្សខ្ជិលខ្វះធัวអីខ្វះវិរិយៈ
ណាវិរិយៈធម៌គឺសេចក្តីព្យាយាមស្អីដែលមិនមែនជាធម៌ប៉ុន្តែយើងទុកធម៌ក្នុងកាពីច្រើនពេកទៅយើងអត់យកមកនេះយេណាណាថ្មផ្ដើមបន្តិចប៉ុណ្ណឹងហើយមិញមានបងប្អូនខ្សឹបថាចង់សួរច្រើនចឹងទុកឱកាសសន្ទនាគ្នាវិញល្អជាងយើងម៉ោងជិត2ប្រហែលជាម៉ោង3កន្លះទៅម៉ោង4យើងចេញទៅស្អីគេខ្វាងជូនឹងស្អែកនៅខ្វាងជូអីណែអ្នកមកខ្សឹបមិញទៅណាបាត់អស់ចង់ដឹងពីសាមេត្រីមែនទែនឬក៏ចង់ដឹងពីសាមេត្រីដែលត្រាស់អញ្ញាញ៉ៃពេញស្រុកទៀតនិយាយរួមទៅមែនទែននោះយើងដឹងក៏ដឹងតែតាមកម្ពីទេណាទោះបីជាអាត្មាឆ្លើយក៏ឆ្លើយតាមកម្ពីព្រោះវាអត់តាន់ដល់ពេលអញ្ចឹងស្អីក៏ដោយដែលមិនតាន់ដល់ពេលសូម្បីតែថ្ងៃស្អែកហ្នឹងមិនដឹងថាយ៉ាងរឿងអីកើតឡើងទេប៉ុន្តែយើងក៏បីដឹងថាបើពពុទ្ធត្រាស់ដឹងតើត្រាស់ដឹងអីគេត្រាស់ដឹងសច្ចៈធម៌ហើយចុះបើសច្ចៈធម៌ហ្នឹងនៅឥឡូវហ្នឹងពពុទ្ធនឹងប្រញាប់មកម៉េចពពុទ្ធព្រះអង្គប្រៀបធៀបខ្លួនព្រះអង្គហ្នឹងដូចជាព្រះអាទិត្យដូច្នេះបើព្រះអាទិត្យថ្មីនឹងវាអត់អន់អស់ពន្លឺទេចាំបាច់ត្រូវការព្រះអាទិត្យថ្មីទេអត់ទេដូច្នេះពន្លឺពធមានតាន់បាត់ណានៅតែពពុតមួយដែលត្រូវត្រាស់ដឹងទៀតវាទល់តែធូរនឹងអស់លីងមកដោយព្រះអាទិត្យចឹងណាដោយព្រះអាទិត្យចឹងមុននឹងព្រះអាទិត្យថ្មីរះវាទល់តែលងឹតឈឹងមកយប់សិនវាវែងអស់ទៅលងឹតឈឹងទៅបានមានព្រះអាទិត្យថ្មីមកទៀតពីព្រោះព្រះអាទិត្យដែលនឹងរះមកទៀតវាមានពន្លឺដូចជាព្រះអាទិត្យដែលលិចទៅអញ្ចឹងពពុទ្ធដូចគ្នានៅពេលដែលសច្ចធម៌ដែលព្រះអង្គត្រាស់ដឹងនឹងផ្លូវត្រូវមួយនឹងត្រូវវាលែងមានវត្តមាននៅក្នុងលោកនេះទៀតមានន័យថាមនុស្សលែងដឹងអស់លីងអញ្ចឹងបានមានអ្នកទៅស្វែងរកទៀតរបស់ដែលមិនតាន់បាត់មានអ្នកស្វែងរកទេវាទាល់តែបាត់សិនឥឡូវធัวនៅតែចាំបាច់មកស្វែងរកអាអាត្មាទៅរៀនក៏ចេះដែរអានោះមែនទេហ្នឹងហ្នឹងចង់និយាយបញ្ជាក់ថាស្អាខ្លាំងខ្លាំងនោះវាច្រើនបើរបស់ហ្នឹងនៅចាំមកស្វែងទៅអីបើវានៅនោះមានតាន់បាត់ណា
ហើយបើសិនអាមែនទេនោះអានឹងបើតាមគម្ពីរដីកាមិនត្រាស់ឥឡូវនេះទេបើរាប់ជាឆ្នាំក៏រាប់មិនអស់ដែរច្រើនណាហើយបើនិយាយពីកម្ពស់80ហត្ថអាយុប៉ុន្មានអាត្មាក៏មិនច្បាស់ក្នុងចិត្តដែរទេអានោះវាដូចច្រើនពេកណា80ហត្ថដល់ទៅមេឃណាអានឹងក៏ពីថាទេអាត្មាមិនថាទេប៉ិនខនថាអ្វីដែលយល់ពីពុទ្ធច្បាស់គុំស្វែងយល់ពីរូបរាងកាយរបស់ពុទ្ធគឺត្រូវស្វែងយល់ពីអ្វីដែលព្រះអង្គត្រាស់ដឹងមានភិក្ខុមួយអង្គពេលពុទ្ធទៅជួបហៅព្រះអង្គស្មើហៅព្រះអង្គអវសោអវសោមានន័យថាហែងហែងអញនិយាយគ្នាមួយពុទ្ធអញ្ចឹងហ្នឹងអត់ដែលស្គាល់ពុទ្ធទេដល់និយាយទៅសួរថាអវសោឯងបួសឧទ្ទិសណ៎ណានឹងពុទ្ធសួរឆ្លើយទៅព្រះអង្គវិញថាកណាបួសឧទ្ទិសពុទ្ធហើយស្គាល់ពុទ្ធអីចុះតើអត់ប៉ិនកំពុងចរចាជាមួយពុទ្ធហ្នឹងឯងដូច្នេះព្រះសម្មាសម្ពុទ្ធសំដែងជាមួយនឹងវគ្គលិថាម៉េចអត់ប្រយោជន៍ទេដែលអ្នកមកឃើញមុខតថាគតដែលកពូនឡើងដោយរបស់មិនស្អាតនេះអ្នកខ្លះរហូតយល់ច្រឡំថាពុទ្ធបែបអត់មានអីស្អុយអីយ៉ាងជាបើឆាន់បាយដែររឿងអីវាក៏អូបដូច្នេះទៅឃើញរូបកាយព្រះអង្គទៅវាស់រូបកាយព្រះអង្គអត់មានជាវិធីសាស្ត្រដែលយើងយល់ដឹងពីពុទ្ធអីចឹងបាន Buddhism ឬក៏ពុទ្ធសាសនាពុទ្ធិគឺតួបញ្ញាដែលព្រះអង្គត្រាស់ថាយោធម្មង បស្សតិ សោមង បស្សតិ អ្នកណាឃើញធម៌អ្នកនោះឃើញតថាគាត់ហ្នឹងហើយអញ្ចឹងបើមិនឃើញដំណើរធម៌ដែលព្រះអង្គសំដែងទេអ្នកនោះនៅចិត្តព្រះអង្គក៏ឈ្មោះថាអត់ឃើញដែរហើយឆ្លើយតិចទៅដឹងថាមិនអស់ចិត្តទេឆ្លើយតាមគម្ពីរនិយាយថាមនុស្សយើងនេះចាប់ផ្ដើមរាវទៅ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំចុះ1ឆ្នាំកាលពុទ្ធគង់នៅមនុស្សអាយុជាមធ្យមភាគ100ឆ្នាំអញ្ចឹងបានមានអ្នកខ្លះលើដល់120អីចឹងណាពីនោះមកដល់នេះវា2500ឆ្នាំជាង100ឆ្នាំវាខែចុះមួយឆ្នាំអាយុបច្ចុប្បន្ននេះជាមធ្យមភាគគឺ75ឆ្នាំ100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរហូតដល់ពុទ្ធសាសនានឹងគ្រប់5000ឆ្នាំមនុស្សនៅមធ្យមភាគនឹងនៅ50ឆ្នាំអញ្ចឹងអស់ពុទ្ធសាសនានៅតែរាវទៅរហូតដល់អាយុ10ឆ្នាំអីស្លាប់ចឹងទៅស្លាប់គ្នាលែងដឹងគុណម៉ែគុណឪអីកាប់គ្នាអស់ងាប់ចិត្តអស់ចឹងទៅបានមនុស្សជាអណិតគ្នាឡើងវិញមានមេត្តាករុណាធម៌ឡើងវិញអណិតគ្នាលែងកេងប្រវាញ់គ្នារស់នៅ100ឆ្នាំឡើង1ឆ្នាំ100ឆ្នាំឡើង1ឆ្នាំ100ឆ្នាំឡើង1ឆ្នាំទៅវិញរហូតដល់មនុស្សអាយុមួយអសង្ខ័យឆ្នាំរហូតដល់ទៅមានប្រសិទ្ធក្តីប្រមាថថាអញលែងងាប់ចាប់ដើមប្រមាថមានតែអញចុះមកវិញទៀត100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរហូតដល់នៅសល់អាយុ100000ឆ្នាំអានឹងបានសាមត្រៃត្រាស់ដឹងនឹងថាតាមកពីប៉ុន្តែមិនតាន់ទៅដល់ទេគ្មានវីសាទៅទេនឹងអញ្ចឹងឯងនឹងហើយនឹងបើញាតិញោមប្រកែកជឿរឿងព្រះសាមត្រៃនឹងរៀនអនុងកុំឲ្យព្រះសាខ្លាញ់ខ្លាញ់នឹងប្រងព្រាតពេកសាហ្នឹងវាច្រើនពេកឯមែនហើយនៅខាងត្បូងពេញមានសាមត្រៃមួយនោះប្រពន្ធ7គឺខ្លាំងជាងអាត្មាទៀតណាអាត្មារាល់ថ្ងៃបើមានប្រពន្ធផងគេមិនអោយបាយទេមែនទេ
ឯសេអានោះគាត់មានប្រពន្ធ7ហើយនិយាយពីគេយកកូនទៅថ្វាយតែមកយកកូនកំមុំទៅថ្វាយអាត្មាមិនតាន់មានវិញ្ញាណថ្វាយមួយហើយគេយកកូនកំមុំទៅថ្វាយហើយគេធ្វើអដែងផ្ទះឲ្យមួយចឹងហើយជឿព្រះសេអាមិនណាទេម៉ែអាត្មាក៏ជឿដែរកាលមុនញោមស្រីអាត្មានោះទៅកោសក់នៅកន្លែងសេអានោះអោះមុននឹងគាត់យល់ធរពេលគាត់ឈឺពេកប៉ុណ្ណឹងបានហើយបានហើយហ្នឹងហើយហ្នឹងហើយមានអីទៀតទេបាហ្នឹងហើយសច្ចធម៌ហ្នឹងយើងរស់នៅរាល់ថ្ងៃហ្នឹងដែលបាក់ចិត្តទេដែលបាក់ចិត្តទេពិបាកហ្នឹងពិតទេពិតណាបាក់មែនណាអេសុបសិនសុបសិនសួរសិនតិចទៀតអាត្មាបញ្ចូលថាអាណាជាសច្ចៈអីអញ្ចឹងណាសួរដូចឆោតដែរមានស្នេហានេះកុំឆ្លើយកុហកអើដែលនឹកគេធ្លាប់អានឹកគេនឹងរៀងបាក់ហ្នឹងហ่าសច្ចៈនេះអាហ្នឹងហ្នឹងហ่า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 បន្តិចទីរាប់ប្រាប់អីកុំតាន់ណាស្មាមកនិយាយថាស្អីឲ្យវានៅក្នុងជីវិតយើងសិនព្រោះយើងនិយាយពីសច្ចៈសច្ចៈនឹងស្អីទេណាឧទាហរណ៍មកធ្វើការក្បួលគោលគំនិតហ្នឹងចង់បានប្រាក់ខែឲ្យច្រើនហើយជាងកាលធ្វើទៅវាអត់ច្រើនដូចចិត្តទេសប្បាយចិត្តទេអត់ទេអង្គពិតទេមានទេជាប់ចិត្តហ្នឹងរបស់ណាហើយស្រាប់តែវាបាត់ទៅបាក់ចិត្តទេពិតទេអត់ចូលចិត្តរបស់ណាស្រាប់តែវាជួបដែរមានទេពិតទេបាក់ចិត្តទេមានសុបាយស្អីស្អប់មុខគាត់នឹងចងប់មកជួបទៀតសិតតែជាសច្ចៈធម៌នៅក្នុងជីវិតយើងនេះឯងអញ្ចឹងរាប់ឲ្យទី1គឺទុក្ខសច្ចៈគឺពិតជាទុក្ខអត់មានអីកែប្រែបានទេហើយទុក្ខនឹងត្រូវយល់ថាមានស្អីខ្លះទៀតនិយាយពីទុក្ខអ្នកដែលខ្លាចទុកជាងគេនៅក្នុងពិភពលោកនេះដឹងណាគេទេគឺពុទ្ធនឹងឯងខ្លាចរហូតដល់លែងហេតុដេកក្នុងវាំងខ្លាចរហូតដល់រត់ចេញពីវាំងណាយើងកោតទុកអត់លុយចាយនៅចូលការ៉ាអូខេកោតពុទ្ធកោតទុករហូតដល់សោចលែងកោតគេមកប្រគំតន្ត្រីគេមករំមករែកយូរទៅលេងសប្បាយអស់លីងមកពីយកលោកឃើញទុកនឹងច្បាស់ជាងនរណាទាំងអស់ណ៎អញ្ចឹងអ្នកដែលភ័យខ្លាចទុកជាងគេគឺពពុទ្ធនឹងហើយក៏ប៉ុន្តែពេលដែលព្រះអង្គខ្លាចទុកព្រះអង្គចង់ទៅរកកន្លែងពិតដែលអាចរំដោះទុកនឹងបាន
មិនមែនរត់ទៅរកកន្លែងប្រឡប់ទេមនុស្សទូទៅខ្លាចអានេះរកអានោះមកបដូរខ្លាចនេះយកអានោះមកបដូរអស់ប្រពន្ធមួយរកមួយទៀតគេលោកបានគ្រាន់បើជាងមុនសិតតែអញ្ចឹងមែនទេសាក្រែងលោមែនទេគ្មានច្បាស់អីមួយទេទុក្ខសច្ចៈមាន12ប្រភេទក្នុងមកពិភពលោកហ្នឹងអ្នកកាន់ពុទ្ធសាសនាមិនកាន់ពុទ្ធសាសនាសត្វដេរិឆានស្អីទាំងអស់អត់មានណារួចផុតពីរបស់ហ្នឹងឯងទី1ជាតិទុក្ខកំណើតជាទុក្ខដែលឃើញកូនងាណាកើតមកញឹមហ្មងកើតមកភ្លាមញឹមហ្នឹងណាកូនងាមានទេអត់ទេមានតែយំបើមិនយំគេទះឲ្យយំទៀតខ្លាចវាគោអញ្ចឹងវាពិបាកទាំងម៉ែបាក់ទាំងកូនពេលកើតអញ្ចឹងបានខ្មែរយើងប្រើពាក្យមួយថាឆ្លងទលេផែតប្រសូតនឹងដូចរៀងស្រាលបើថាឆ្លងទលេយើងដឹងថាទលេមានអីមានរលកមានព្យុះមានឆ្លាមខ្លះស្លាប់ពេលប្រសូតបុតហ្នឹងឯងហើយពេលមានផ្ទៃហ្នឹងខ្មែរប្រើពាក្យត្រូវមួយទៀតថាមានទម្ងន់មែនទេធ្ងន់ទាំងខ្លួនធ្ងន់ទាំងចិត្តអញ្ចឹងកើតនឹងជាទុកមួយកណ្ដកើតមកហើយចាប់ផ្ដើមចាស់ឥឡូវយើងទាំងអស់គ្នាហៅថានៅក្មេងទាំងអស់គ្នា40ឆ្នាំក្រោយ imagine តិចមកសម័យតែ40ឆ្នាំក្រោយមិនដែរនៅក៏ប្លង់ក៏ប្លង់អីយ៉ាងទៀតទេអត់ទេអាត្មាកាន់20ឆ្នាំមុនមិនមែនអញ្ចឹងទេនឹងឯវិទ្យាសីក្រឹបក្រឹបក្រឹបចាស់ហើយរឿងចាស់នឹងមានពីណាចង់ឥឡូវសួរអ្នកទាំងអស់គ្នាមានចង់ចាស់ឯងបើពីក្មេងគ្រាន់តែចង់ធំតែមានចង់ចាស់ឯណាមែនទេគ្រាន់តែចង់ធំឯងតែថានៅទូចពេកវាដើរលេងមួយគេវាមិនតន់ចូលជាមួយគេនោះអាត្មាធ្លាប់ពីក្មេងតូចពេករំវងមួយគេគេញឹងផ្លឹកតិចចេញចឹងចង់ធំហ្មងហ្នឹងហើយប៉ិនមិនចង់ចាស់ទេឃើញគេផ្សាយពាណិជ្ជកម្មលើឬក៏គេសរសើរតែមើលទៅក្មេងជាងវិញអីសប្បាយចិត្តទេអាសប្បាយនឹងឃើញក្មេងជាងវិញមានន័យថាយើងអត់ចង់ចាស់ទេចឹងចាស់ជាទុកមួយដែរទុកកន្លែងនេះវាមិនមែនត្រឹមតែជ្រាវជ្រួញស្បែកទេវានាំឲ្យកម្លាំងយើងថមថយជាទុកវាចាស់មិនគ្រប់គ្រាន់ឯឈឺទៀតមានផ្ដាសាយមានវិលមុខមានគ្រុនឈាមមានអីហ្នឹងហើយហើយឈឺជាប្រចាំឈឺអីគេមិនដឹងទេឈឺជាប្រចាំណែឈឺជាប្រចាំដូចជាត្រូវតែព្យាបាលជានិច្ចជំងឺដែលព្យាបាលជានិច្ចមានដឹងទេជំងឺអីអេចិត្តអ្នកខ្លះគេអាចអត់ឈឺពី3ថ្ងៃអីដែរណាជំងឺឃ្លានត្រូវព្យាបាលរាល់ថ្ងៃមែនណាហ្នឹងហើយI
នឹងអាចាស់ឈឺហើយនឹងស្លាប់មានតែកែប្រែកើតទេពិភពលោកនេះកូរ៉េអាមេរិកាំងដែលថាវិទ្យាសាស្ត្រខ្លាំងខ្លាំងនឹងមានកែប្រែអាបួននឹងកើតទេអត់ទេពិតគឺពិតពីក្មេងអាត្មាមើលរឿងທາງជែងទៅចំឡងធัวនិយាយពីជីវិតអមតៈខំទៅជឿអ៊ូខុងសេះអាយុ500ឆ្នាំយើងគិតមើលសន្ទុះនៃវិទ្យាសាស្ត្រវាសមណាស់តែអាចបន្តអាយុកើតហ្នឹងណាប៉ិនអ្នកវិទ្យាសាស្ត្រខ្លួនឯងហ្នឹងងប់ច្រើនងប់មុនយើងណាស្ទីបជាប់អីហ្នឹងក៏ឆាប់ងប់ដែរកែមិនបានទេស្អីដែលចាត់ចូលនៅក្នុងសច្ចៈមានន័យថាគ្មានអាទិទេពណាកែកើតទេវាធម្មតាហើយវាតែងតែវិវត្តទៅធម្មតាអញ្ចឹងមានពពុទ្ធត្រាស់ក៏វាអញ្ចឹងអត់ពពុទ្ធត្រាស់ក៏អញ្ចឹងវានៅតែធម្មតាអញ្ចឹងលក្ខណៈនឹងស្មើគ្នាទាំងអស់កើតចាស់ឈឺស្លាប់ឃើញទេជាសាធារណៈអាបួននឹងជាសាធារណៈក៏ប៉ុន្តែក្រៅពីនឹងពាក់ព័ន្ធនឹងផ្លូវចិត្តជាទុកដែរចាំមើលណាជួបរបស់ណាដែលមិនជាទីប្រាថ្នាជាទុកផ្លូវចិត្តអត់សប្បាយចិត្តជាសច្ចៈឃើញទេស្រឡាញ់របស់ណាហើយវាបែកទៅវិញក៏កើតទុកជួបរបស់មិនជាទីប្រាថ្នាបែករបស់ជាទីហើយប្រាថ្នាមួយទៀតប្រាថ្នាឲ្យវាអត់បានដូចចិត្តអ្នកណាខ្លះបានដូចចិត្តខ្លះនងហើយអាត្មាក៏ប្រាថ្នាមិនបានដូចចិត្តដែរអានឹងជាទុកធំធំវានៅមានអាទុកករងទីទៀតអាទុកដើតដកណាជួបរបស់តែម្ដងកើតទុកម្ដងមិនអស់ចិត្តទេយើងនៅតែសោកសៅដើតដកខ្សឹកខ្សួលខ្សឹកខ្សួលយំបើថាយំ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 ហើយឈប់យំហើយដល់អាខ្សឺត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 សបោហ៎ហៅសសិតដល់ហ្នឹងហើយជាអង់គ្លេសហៅថា lamentation ណាហៅស្អីណាហៅសោកសង្រេងដើតដកទាំងអស់ហ្នឹងប៉ុន្តែសេចក្តីទុកទាំងអស់ហ្នឹងសរុបមកវិញហៅតែមួយចប់ហៅថាឧបាទានខណ្ឌគឺសេចក្តីប្រកាន់ជាប់ជាពាក់របស់យើងនៅក្នុងជីវិតនេះនៅក្នុងរូបសំឡេងក្លិនរូបអសន្តរូបវេទនាសញ្ញាសង្ខារវិញញៀនសរុបមកគឺតួជីវិតរូបកាយហើយនឹងចិត្តវិញ្ញាណរបស់យើងជាប់នឹងវាខ្លាំងប៉ុណ្ណាទុកនោះក៏ខ្លាំងប៉ុណ្ណឹងលែងជាប់ក៏លែងកើតទុកដែរហើយប្រភពនៃសេចក្តីទុកហ្នឹងវាកើតតែរបស់មួយគឺតណ្ហាតណ្ហាជាទុក្ខសមុទយសច្ចៈហេតុដែលនាំឲ្យកើតទុកអាលោកលើកឧទាហរណ៍ងាយងាយទាំងអស់គ្នាសើមានសក់មែនទេអត់តែអាត្មាទេណាថាមានមែនខ្លីឥឡូវឧទាហរណ៍ថាតទេតទេគេចាប់កោតងោលដូចថ្មអញ្ចឹងអ្នកដែលស្រឡាញ់សក់ណា
ម៉េចដែរម៉េចដែរម៉េចដែរប៉ិនថ្មបើសក់វែងបន្តិចមានអ្នកណាមកចាប់កោឲ្យស្រួលហ្មងខ្ជិលកោខ្លួនឯងរឿងតែមួយហេតុអីបានយើងអ្នកត្រូវការសក់បើគេឲ្យកោសក់យើងទៅជាកោទុកហើយអាត្មាដល់ថ្ងៃកោបើមានគេកោឲ្យអាត្មាសប្បាយឥឡូវយើងគិតមកកោអស់សក់ដូចគ្នារឿងតែមួយឯងរឿងមែនតែនមិនមែននៅលើរឿងអស់សក់ទេរឿងមែនតែនថាតើយើងត្រូវការវាអត់ The way we think គឺនៅលើចិត្តទាំងអស់សុខទុក្ខទាំងអស់គឺនៅលើចិត្តនឹងឯងអញ្ចឹងហើយបានជាផ្លូវចេញចាក់ទុក្ខតែមួយគត់គឺសច្ចតប្រយោតប្រណាំងដែលប្រពន្ធសម្ដែងថាគឺការសម្អាតចិត្តនេះឯងអញ្ចឹងនៅវល់យើងទាំងអស់គ្នានៅក្នុងទុក្ខហើយនឹងហេតុដែលនាំឲ្យកើតទុក្ខនឹងឯងហើយអ្វីដែលខ្វះអាពីរនេះណាមិនបាច់រកក៏វាមានដែរអាពីរហ្នឹងសច្ចៈហ្នឹងយើងទាំងអស់គ្នារស់នៅក្នុងសច្ចៈធម៌ពីរហ្នឹងទុកហើយនឹងហេតុដែលនាំឲ្យកើតទុកតែអ្វីដែលយើងមិនបានប្រព្រឹត្តមិនបានដឹងមិនបានដើរនោះមានតែមួយឯងគឺមគ្គបដិបទាទៅកាន់ទីរំលត់ទុកគឺដើរប្រច្រាស់ពីអនុងវិធីសាស្ត្រកាត់ឫសនៃសេចក្តីទុកហ្នឹងហៅថាអរិយមគ្គអង្គ8ប្រការដែលផ្ដើមដោយការយល់ត្រូវយើងទាំងអស់គ្នាសិតតែចង់រួចផុតទុកប៉ុន្តែដំណើរទៅរកទីផុតទុក្ខវាអត់ត្រូវឧទាហរណ៍មកយើងមើលដូចលើកសំណួរមិញសេអាមេត្រីកើតច្រើននៅស្រុកយើងហើយអ្នកដែលទៅនោះគាត់ទៅធ្វើអីគាត់យល់ថាទៅបន់ស្រន់ទៅជួបសេអាទៅដើម្បីសេរីសួស្តីដើម្បីសេចក្តីសុខដំណើរទៅរកសុខហ្នឹងវាចេញខុសទិសបាត់ហើយសួរទៅដល់គោលដៅហ៎អត់ទេសេចក្តីសុខនោះពុទ្ធបានរលត្រួសត្រាយឲ្យយើងអស់ហើយថាត្រូវរកពីក្នុងចិត្តរបស់ខ្លួនឯងស្អីក៏ដោយថ្មឧទាហរណ៍មួយរបស់ដែលសំខាន់បំផុតគឺរបស់ដែលនៅជាប់ខ្លួនយើងនេះឯងប៉ិនយើងច្រើនមើលរំលងរបស់វាឧទាហរណ៍ឥឡូវយើងអត់មានដៃមានជើងហើយស្រាប់តែវិទ្យាសាស្ត្រគេតដែកឲ្យបញ្ជាដោយខួរក្បាលរបស់យើងយើងគិតអីវាកម្រើកតាមយើងធ្វើនេះធ្វើនោះបានឧទាហរណ៍អញ្ចឹងណាយើងមើលទៅអស់ចាឯងអស់ចាឯងប៉ិនឥឡូវគេឲ្យយើងថាឥឡូវកាត់ដៃយើងចេញទៅដាក់នឹងឲ្យដាក់ឯងឃើញទៅវាអត់មានតម្លៃស្មើនឹងដៃយើងមែនទេទេយ៉ាងណាមិញអ្វីដែលមានតម្លៃបំផុតកាន់តែគៀកយើងកាន់តែនៅជាមួយយើងកាន់តែនៅក្នុងយើងកាន់តែមានតម្លៃសម្រាប់យើងប៉ុន្តែរាល់ថ្ងៃយើងទៅរកសេចក្តីសុខយើងអត់បាន find out អត់បានស្វែងរកពីសេចក្តីសុខផ្លូវចិត្តរបស់យើងយើងទៅពឹងគ្រូបកែទៅវិញអញ្ចឹងឯងបានងាកមិញនេះបងអូនម្នាក់គាត់ទៅប្រាប់អាត្មាថាម៉េចបងប្អូនគាត់ទៅជឿគ្រូទាយថាអូលេខហ្នឹងតារោស៊ីមានណាដាក់អីក៏មានដែរមានអីទៅខ្ចីលុយធនាគាររោស៊ីអស់លីងមែនគ្រូទីគាត់ចេះ accounting អីគាត់ចេះ business អីគាត់បើគាត់ចេះធ្វើ business គាត់មិនទៅធ្វើអញ្ចឹងទេហ្នឹងអញ្ចឹងទៅសួរសេដ្ឋីអាមេរិកមកគេដើរទៅធ្វើអញ្ចឹងហ៎អត់ទេអញ្ចឹងសច្ចៈចុងក្រោយមួយទៀតគឺមគ្គសច្ចៈហ្នឹងហើយនឹងទី3ហៅថានិរោធសច្ចៈគឺព្រះនិព្វានសម្ប័យតែឈ្មោះនិព្វានហ្នឹងក៏យើងអត់យល់ដែរ
តែមិនចង់ឲ្យយល់នៅពេលមុននឹងយល់ថាស្អីជាសមាទិដ្ឋិទេពីព្រោះសូម្បីតែឈ្មោះនៅពេលដែលល្អបំផុតហ្នឹងក៏អាចគេយកមកធ្វើពិធីបន្លប់យើងបានដែរជាងការអ្នកខ្លះមកឆ្លោះគ្នាតែរឿងពាក្យហ្នឹងដូចគេលើកពាក្យថាប្រជាធិបតេយ្យល្អពាក្យហ្នឹងជាធិបតេយ្យមានន័យម៉េចយកប្រជាជនជាធំហ្នឹងណាគោរពសិទ្ធិប្រជាជនជាធំដែលលើពុកម្ដាយយើងនិយាយពីសម័យពលពតទេសង្គមហ្នឹងគេហៅថាម៉េចកម្ពុជាប្រជាធិបតេយ្យកម្ពុជាគឺមានសិទ្ធិស្មើគ្នាប្រជាជនប៉ុន្តែស្មើតែប្រជាជនទេណាស៊ីបោះកម្មាភិបាលស៊ីមន់ស៊ីឆ្ងាញ់ធាតុពិតប្រជាធិបតេយ្យគឺប្រើនៅអាមេរិកល្អហ៎ហើយប្រើនៅសម័យលោកអ៊ំពតយើងល្អហ៎ពាក្យតែមួយហ៎ក៏ប៉ុន្តែកាលណាមនុស្សឲ្យនយមន័យផ្សេងវានឹងចេញជាសកម្មភាពផ្សេងហើយលទ្ធផលក៏ផ្សេងដែរហ្នឹងហើយចឹងសរុបឲ្យវិញស្មើឲ្យឈ្មោះទុក្ខសច្ចៈទុក្ខសមុទ័យនិរោធមគ្គ4ហ្នឹងឯងប៉ុន្តែដឹងតែមយល់ទេនឹងចាំស្ដាប់ទៀតហ្នឹងមានអីទៀតទេខ្ញុំសូមថ្វាយគុំព្រះអង្គគ្រូសូមថ្វាយគុំព្រះអង្គពីព្រះអង្គចូលរួមថ្ងៃនេះខ្ញុំកណាមានសំណួរពីរសំណួរចង់ចោទសួរព្រះអង្គគ្រូសំណួរទី1អំពីការធ្វើបុណ្យចំពោះខ្មែរយើងគេច្រើនថាធ្វើបុណ្យដូចជាយកលុយឬយកមាសឬប្រាក់ទៅដាក់គល់ពោឬក៏ដាក់រូបសំណាក់ព្រះពុទ្ធឬក៏ចូលរួមកសាងអីផ្សេងៗក្នុងវត្តចឹងហើយចំពោះបុណ្យមួយទៀតគឺការយកលុយទៅជួយដូចជាជនក្រីក្រដូចជាចាស់ជរាដូចជាក្មេងកំព្រាអីតើការធ្វើបុណ្យទាំងពីរហ្នឹងមួយណាដែលយើងគិតថាវាត្រឹមត្រូវល្អហើយសំណួរទី1ទៀតគឺការបួសជាបព្វជិតក្នុងពុទ្ធសាសនាដូចថាតើមានកាយសម្បទាគ្រប់គ្រាន់អីបើអាចថាបួសជាបព្វជិតបានប៉ុន្តែបើសិនជាគាត់ពិការអ្វីមួយចឹងតើអាចបួសជាបព្វជិតបានដែរទេបាទសូមចាប់សំណួរតាមពិតសំណួរទី1បុណ្យយើងមិនអាចវិនិច្ឆ័យទៅលើរូបភាពទេពីព្រោះបុណ្យគឺប្រសូតចេញពីចិត្តស្អាតយើងដឹងហើយថាពុទ្ធរូបមិនចេះចាយលុយទេមែនទេដើមពោក៏មិនចេះចាយលុយទេមែនទេហ្នឹងហើយតែបើគេដាក់នឹងក្នុងគោបំណងថាដើម្បីបានទៅជារបស់ប្រើប្រាស់សម្អាតកន្លែងហ្នឹងឧទាហរណ៍ថាកន្លែងហ្នឹងគេដាក់ថាពុទ្ធបូជាប៉ុន្តែក្នុងគោបំណងរបស់គាត់ថាការរៀបចំកន្លែងហ្នឹងវាត្រូវប្រើទឹកប្រើភ្លើងអគ្គិសនីសម្អាតកន្លែងហ្នឹងដាក់កន្លែងហ្នឹងមិនមែនដាក់ដើម្បីកាត់បន់ឡើងឋានសួគ៌អីទេគឺក្នុងគោបំណងថាដាក់ជា donation ដើម្បីជួយឧបត្ថម្ភទឹកភ្លើងដែលលម្អកន្លែងព្រះអង្គហ្នឹង
ានឹងគំនិតនឹងល្អឯងគំនិតនឹងល្អតែបើគណៈដាក់ដើម្បីឡើងឋានសួគ៌ខ្លួនឯងទៅប្រៀបជាមួយនឹងជួយអ្នកក្រចាញ់ឲ្យជួយអ្នកក្រឯងព្រោះអានឹងធ្វើដើម្បីតែខ្លួនឯងហ្នឹងឃើញទេតែបើយើងគិតថាដាក់កន្លែងហ្នឹងទៅដើម្បីបានជួយឧបត្ថម្ភទឹកភ្លើងកន្លែងហ្នឹងអានឹងជាគំនិតល្អចេញតែពីការគិតត្រូវធ្វើត្រូវហើយកើតជាប្រយោជន៍ទើបជាបុណ្យកុសលពិតប្រាកដហើយរឿងបួសទល់តែមានកាយសម្បទាល្អទើបបួសបានហើយបើមិនមានកាយសម្បទាល្អទេបួសបានឬទេមិនមានកាយសម្បទាល្អបួសបានដែរក៏ប៉ុន្តែឧបជាត្រូវទោសហើយតែត្រូវអាបត្តិទុគតមួយបួសនៅតែកើតជាលោកអញ្ចឹងក៏ប៉ុន្តែដែលព្រះអង្គហាមនោះគឺហាមឧបជាមិនឲ្យបំបួសព្រោះអីពីព្រោះជីវិតលោកសង្ឃនេះត្រូវរស់នៅដោយនិយាយមែនទែនរស់ដោយប្រែតដោយសារដល់សុំគេនោះគេឲ្យឆានមិនបានឆានអញ្ចឹងបើកាយសម្បទាមិនល្អក៏ក្រិចកោតខ្លួនទៅអ្នកណាដល់ចិត្តហើយដល់គេដល់ចិត្តអត់បាយងាប់អឺមានសុខភាពល្អអត់ឈឺនឹងព្រោះត្រូវទៅប្រព្រឹត្តធម៌ក្នុងព្រៃក្នុងអីនោះកាលពីមុនណានឹងមានមូលហេតុនោះអត់មានស្រូវជំងឺរោគអត់មានស្អីទុកដាក់អត់មានបែងអខោនអីអញ្ចឹងបើកើតរោគនេះរោគនោះគេផ្អើលគេខ្លាចមិនអាចទៅបានបាត់អីគេដាក់ទេព្រះអង្គគិតពីសុខទុក្ខអ្នកបួសនឹងឯងមិនមែនជាការប្រកាន់អីទេប៉ុណ្ណឹងបាទកណាសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់គ្រូកណាមានសំណួរមួយចង់សួរព្រះអង្គម្ចាស់គ្រូថាការធ្វើបុណ្យតកណានុប្រទានគឺធ្វើចំពោះអ្នកមានសិលទើបអាចឧទ្ទិសឲ្យញាតិដែលស្លាប់បានហើយចុះប្រសិនបើជាអ្នកមានសិលជាសាច់ញាតិរបស់យើងដូចជាយាយតាឬក៏អ៊ំពូមីងបងយើងហ្នឹងតើអាចចាត់ទុកថាជាតកណានុប្រទានដែរឬទេកណាហើយសំណួរមួយទៀតគឺខ្ញុំកណាឃើញបងប្អូនយើងពេលធ្វើចង្ហាន់លោកអីចឹងទៅអត់ហ៊ានភ្លុកខ្លាចបាបអញ្ចឹងខ្ញុំកណាចង់ឲ្យព្រះអង្គជួយបកស្រាយត្រង់ចំណុចនឹងបន្តិចតើវាមានទោសមែនឬក៏អត់ណាកណាតាសំណួរទី1អ្នកមានសិលមិនរើសថាជាលោកឬក៏កុហកឯងជាបាសកបាសិកាជាក្មេងធម្មតាឲ្យតែជាមនុស្សល្អនិយាយរួមទៅពាក្យថាអ្នកមានសិលមានន័យថាជាមនុស្សដែលមានចរិតល្អប្រព្រឹត្តល្អដោយកាយវាចាអញ្ចឹងណាហ្នឹងហើយនឹងមួយហើយរឿងធ្វើចង្ហាន់ទៅប្រគេនលោកអត់មានអត់ហ៊ានភ្លក់ទេមានកញ្ញាមួយនោះក៏ត្អូញអាណិតអាត្មាក៏ថាងអាណិតលបងដល់គេឲ្យអីក៏ឆាន់អាគេអត់ភ្លក់ផងក៏ឆាន់ណាតឹងប្រៃឲ្យសាបអានឹងយើងខ្លាចពេកយើងមើលតែស្ដាច់ឧទាហរណ៍ថាស្ដាច់ចុះក៏គង់មានគេភ្លក់មុនដែរមែនទេខែងវាពុលងាប់ហ្នឹងហើយពាក្យថាភ្លក់ហើយនឹងបរិភោគមានន័យខុសគ្នាយល់ទេ
ស្លោឲ្យប្តីយើងយើងហ៊ានភ្លក់ដល់ស្លោឲ្យលោកហ៊ានភ្លក់យ៉ាប់មកពាក្យថាភ្លក់វាមិនមែនជាការប្រមាទទេកុំខ្លាចពេកដល់ពេលយើងខ្លាចអញ្ចឹងយើងនៅតែធ្វើហ្នឹងឯងតែហៅថាបន់ខ្វះបាញ់បញ្ញានោះហ្នឹងហើយចម្លើយឆ្លើយខ្លីថាភ្លក់មួយថ្ងៃមុនណាថ្ងៃមុនញោមណាគាត់ធ្វើបន់គាត់ទិញសាច់10គីឡូហើយគាត់ទិញឲ្យលើស5គីឡូសម្រាប់ភ្លក់អានឹងក៏ពាកគាត់និយាយលេងគាត់រំលែកផ្សេងណាប៉ិនពាកថាភ្លក់ដើម្បីឲ្យដឹងសាប្រៃឲ្យដឹងថាឆ្ងាញ់ឬអត់នេះអត់មានបញ្ហាអីទេបងហ្នឹងហើយកុំខ្លាចពេកហ្នឹងចប់អូខេជួយបាយបងសាធុសាធុខ្ញុំកណាថ្វាយបង្គំព្រះអង្គគ្រូនិងព្រះអង្គដែលមានវត្តមាននៅទីនេះដោយសេចក្តីជ្រះថ្លាអឺនៅក្នុងឱកាសនេះខ្ញុំបករណាខ្ញុំបាទមានសំណួរ2ចង់សួរទៅព្រះអង្គគ្រូអឺសំណួរទី1ចង់សួរថាតើបុណ្យភ្ជុំហ្នឹងគឺកើតឡើងនៅក្នុងសម័យពុទ្ធកាលឬមួយក៏ដូនតាយើងជាអ្នកបង្កើតហើយមួយទៀតសំណួរមួយទៀតចង់សួរថាអត្តន័យនៃបុណ្យភ្ជុំហ្នឹងវាផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់មនុស្សយើងរស់នៅបច្ចុប្បន្នអើឆ្លើយខ្លីៗថាមិនមែនកើតតាំងពីសម័យពុទ្ធទេហើយក៏មិនមែនពុទ្ធអ្នកបរៀនឲ្យធ្វើដែរគឺជាបុណ្យប្របីនៃខ្មែរយើងសុទ្ធកាលសម័យប្របាទអង្គឌួងសិក្សាប្រវត្តិសាស្ត្រដឹងណាប្របាទអង្គឌួងជាស្ដេចខ្មែរយើងដោយសម័យនោះដូចថាខ្មែរយើងវាមានសត្រូវច្រើនហើយកងទ័ពត្រូវពលីច្រើនដើម្បីយកចិត្តប្រជាជនអញ្ចឹងបានសម័យឧដុង្គសម័យអីឃើញនៅម្ដុំនោះវត្តច្រើនបង្កើតដោយសម័យស្ដេចអង្គឌួងនោះធ្វើបុណ្យកាលនោះគេធ្វើរាប់ខែនោះដើម្បីអីធ្វើធាតពិតដំបងឡើយមិនមែនថាទៅធ្វើឲ្យប្រែតចឹងទេធ្វើដើម្បីរំលឹកដល់អ្នកក្លាហានគឺកងទ័ពដែលពលីនៅក្នុងសមរភូមិដើម្បីព្រោះលោកគិតថាពលីជីវិតអស់ហើយបើយកទៅសងប្រជាជនដឹងយកឲ្យទៅសងប្រជាជីវិតអស់បាត់ហើយហើយបើទៅចែកលុយចែកកាក់ក៏គ្មានលុយណាទៅចែកមកប្រទេសអញ្ចឹងមានតែធ្វើពិធីបុណ្យរំលឹកទៅដល់អ្នកដែលបានស្លាប់នោះអានឹងជាការលួងទឹកចិត្តដល់ប្រជាជនជាសាច់ញាតិរបស់អ្នកដែលស្លាប់នោះប៉ុន្តែដោយសារគេហៅអាប់ដេតណាហ្នឹងពិធីកម្មវាជាអាប់ដេតទៅវាមានប្រែតបោកក្បាលក្បែរពហិយផងអីផងចេតថាទៅហើយរហូតដល់ថាបើមិនបានទៅអីបុណ្យភ្ជុំទេខ្មោចម៉ែខ្មោចអូរ៉ូប7វត្តមិនឃើញជេរបចោដាក់ប្រដាសាអានឹងកុហកសុទ្ធហ្នឹងហើយប្រយោជន៍មានរបស់គេដូចផ្ម៉ានិយាយអញ្ចឹងផលប្រយោជន៍នៃការធ្វើលើកការមុនគេមានប្រយោជន៍អញ្ចឹងដើម្បីលើកទឹកចិត្តអ្នកស្នេហាជាតិអីចឹងទៅហើយក៏ជាការជួបជុំក្រុមញាតិបងប្អូនវិញព្រោះជាតិសាសន៍នីមួយៗតែងតែមានការជួបជុំគ្នារីញូញៀនមួយឆ្នាំម្ដងអីចឹងទៅអានឹងដែលល្អបំផុតគឺសម្រាប់អ្នករស់ហ្នឹងឯងប៉ុន្តែយើងមែនទេណាភ្ជុំនឹកតែប្រែតមែនទេអញ្ចឹងមិនថាទៅជួបញាតិប្រែតនោះណា
មានអីទៀតទេ